នៅសល់15នាទីទៀតរកអីលេងបន្តិចសិនអីយ៉ាទំនងណានេះសាក់លេងក្រែងឆ្នះលុយនឹងគេចុំឈ្នះឈ្នះរបស់គេមែនវ៉យខេណៃវិញងាយអីងាយយ៉ាងនេះឈ្នះលុយងាយងាយមានលុយដុល្លារថ្មីហើយ